Chevrolet Chevrolet Equinox ថ្មីដែលដំឡើងនៅនាំចូលពីសហរដ្ឋអាមេរិកហើយមានតម្លៃ 65,000 ដុល្លារនៅក្នុងស្រុកយើងប៉ុន្តែឥឡូវនេះក្រុមហ៊ុនកំពុងតែមានប្រម៉ូសិនពិសេសដោយបញ្ចុះតម្លៃ 10,000 ដុល្លារភ្លាមៗនៅសល់ត្រឹមតែ 5 ដំណើរការដោយប្រអប់លេខអូតូ 6 វគ្គនិង ចំពោះកម្រិតស៊ីសាំងជាមធ្យមរបស់វាគឺចន្លោះពី8 ទៅ9 លីត្រក្នុងមួយរយគីឡូម៉ែត្របានរយពីរូបរាងវិញឡានឆារ៉ូឡេត ក្រឡេកទៅមើលផ្នែកចំហៀងវិញវាមានបំពាក់យ៉ាងកង់ប្រភេទអាលុយមីញ៉ូមដ៏រឹងមាំទំហំ10.8 អ៊ីងរចនារូបរាងស្អាតហើយមានប្រព័ន្ធបញ្ជាបញ្ឆេះម៉ាស៊ីនពីចម្ងាយដល់ទៅ70ម៉ែត្រនិងមានកម្ពស់ពី ប្រព័ន្ធទប់លំនឹងប្រព័ន្ធហ្វ្រាំង ABS និង EBD ប្រព័ន្ធជំនួយពេលចូលចតប្រព័ន្ធផ្ដល់សញ្ញាមុនពេលមានឡានខាងក្រោយចង់វ៉ាឆេងប្រព័ន្ធផ្ដល់ដំណឹងពេលមានឧបសគ្គរៀបប៉ះជាមួយឡានក៏ដូចជាកន្លែងសាកថ្មទូរស័ព្ទអត់ប្រើខ្សែផងដែរបានរាយពីប្រព័ន្ធសុវត្ថិភាពនិងជំនួយការបើកបរវិញអនុញ្ញាតបានថាជាចំណុចលេខធ្លោខ្លាំងបំផុតមួយរបស់ Chevrolet Equinox រីថ្មីនេះព្រោះថាវាទទួលបានចំណាត់ថ្នាក់សុវត្ថិភ